ខ្ញុំបកណ្ណាសូមនមស្ការថ្វាយបង្គំព្រះរតនត្រ័យដោយសេចក្តីគោរពកោនក្រែងជ្រះថ្លាថ្វាយបង្គំព្រះធេរានុធេរៈគ្រប់ព្រះអង្គទាំងអស់គុណាឥឡូវនេះថ្ងៃនេះថ្ងៃដែលខ្ញុំបកណ្ណាអាត្មាសូមពិតប្រគេនថាដោយមើលឃើញថា សម្តេចព្រះសង្ឃរាជចូតញ្ញាណោជួនណាតលោកបានសោយទីវង្គត់អស់រយៈពេល52ឆ្នាំនេះបងឆ្នាំនេះជាឆ្នាំខួបទី52នៃសោយទីវង្គត់របស់ទ្រង់សម្តេចទ្រង់ប្រសូតនៅថ្ងៃអង្គារ11រោចខែផល្គុនឆ្នាំវក ត្រូវនៅថ្ងៃទី11ខែមីនាឆ្នាំ1883នៅខេត្តកំពង់ស្ពឺហើយសម្តេចសោយទីវង្គតគឺនៅថ្ងៃនេះខ្ញុំប្រកាសណាសូមអានព្រឹត្តិការណ៍នៃការសោយទីវង្គតរបស់លោកដោយសង្ខេបដើម្បីភ្ជាប់ជាមួយកិច្ចបង្សកូលសម្រាប់ព្រះសង្ឃ វត្តប្រាសាទស្រះកណ្ដាខ្ចាស់ក៏ដូចជាពុទ្ធបរិស័ទដែលបានអញ្ជើញមកចូលរួមនៅក្នុងថ្ងៃនេះសម្តេចព្រះមហាសមេធាធិបតីជួនណាតសម្តេចព្រះសង្ឃរាជថ្នាក់ទី1នៃគណៈមហានិកាយនៃព្រះរាជាណាចក្រកម្ពុជាព្រះអង្គស្ដេចចាប់មានអាពាធនឹងសោយព្រះទីវង្គតនៅឯព្រះរាជដំណាក់ព្រះអង្គនាវត្តឧណ្ណាលោម នាយប់ថ្ងៃប្រហោះ14កើតខែផុតរបុត្រឆ្នាំរកាឯកសារពុទ្ធសករាជ 2513 ត្រូវនៅថ្ងៃទី 25 ខែកញ្ញាឆ្នាំ 1969 នៅវេលាម៉ោង 20 និង 20 នាទីក្នុងពេលដែលសម្តេចព្រះសង្ឃរាជសោយទីវង្គតភ្លាមៗនោះព្រះសង្ឃច្រើនអង្គ មានព្រះសិរីវិសុទ្ធមីញ៉ាំនិងព្រះអន្តមុនីឆាយថនជាដើមព្រមទាំងលោកម៉ាអុកនិងកលៀនុបដ្ឋាក៏នៅកំដរជាមួយដែរមានចិត្តរំជួលញាប់ញួរស្រឡាំងកាំងស្ទើរផាន់ភាំងស្មារតីបានចាត់ការផ្សាយដំណឹងទីវង្គតដល់ព្រះសង្ឃក្នុងវត្តភ្លាមៗ អង្គខ្លះក៏រត់ទៅប្រគេនដំណឹងនេះដល់សម្តេចព្រះពោធិវង្សព្រះសិរីវិសុទ្ធមីញ៉ាំក៏ទូរស័ព្ទទៅលោកវិជ្ជបណ្ឌិតថាវពេញថងទៅព្រះរាជដំណាក់ចំការមូនទៅក្រសួងធម្មការនិងសាសនាទៅសាលាក្រុងទៅស្នងការដ្ឋានប៉ូលីសភ្លាមលោកអង្គខ្លះក៏យកដំណឹងទៅឯវត្តឯទៀតឯទៀតនៅក្នុងក្រុងភ្នំពេញ នៅម៉ោង21កន្លះនាថ្ងៃទី 25 ខែកញ្ញា 1969 ក្រោយពេលដែលសម្តេចព្រះសង្ឃរាជទ្រង់សោយព្រះទីវង្គតចំនួន 1 ម៉ោងសម្តេចសហជីវិនព្រះប្រមុខរដ្ឋព្រះករណាព្រះបរមរតនកោដ្ឋទ្រង់ស្ដេចយាងមកគោរពព្រះបរមសពដោយទ្រង់ព្រះកន្សែងស្ដាយស្រណោះដល់ព្រះបរមកិច្ច គ្រប់យ៉ាងដែលសម្តេចព្រះសង្ឃរាជទ្រង់បំពេញចំពោះព្រះពុទ្ធសាសនាចំពោះប្រទេសជាតិនិងចំពោះរាជបល្ល័ង្កដោយព្រះមហាវីរិយភាពជាប់មិនដាច់លុះត្រាអវសាននៃប្រជញ្ញរបស់ទ្រង់សម្តេចសហជីវិនព្រះប្រមុខរដ្ឋទ្រង់មានព្រះរាជបន្ទូលថាសម្តេចជាព្រះបរមគ្រូនៃខ្ញុំ ព្រះអង្គទ្រង់សោយទីវង្គតក្នុងពេលកំពុងប្រតិបត្តិការហាក់បីដូចជាមេតបបាត់បង់ជីវិតក្នុងសមរភូមិដំណើរគ្នានេះសម្តេចព្រះមហាក្សត្រត្រីយានីជាអម្ចាស់ជីវិតក៏ទ្រង់ចាត់អ្នកអម្ចាស់នាយកក្រសួងនានាក្នុងព្រះបរមរាជវាំងជាព្រះរាជតំណាងមកថ្វាយបង្គំព្រះបរមសព នឹងជាហោហែសេនាមន្ត្រីរាជការធំៗក្នុងព្រះនគរក៏បានយាងនឹងអញ្ជើញដល់វត្តឧណ្ណាលោមក្នុងរាត្រី 14 កើតខែពុទ្ធបុត្រត្រូវនៅថ្ងៃទី 25 ខែកញ្ញានោះ
សត្វតែមានមុខស្រពោនក្រៀមក្រំគ្រប់គ្រប់គ្នាដោយសេចក្ដីសោកស្ដាយចំពោះសម្ដេចដ៏ក្រៃលែងបានចូលមកសម្ដេចមរណៈទុកសោកស្ដាយក្រៀមក្រំរំជួលចំពោះព្រះបរមសពដោយគ្រប់គ្រប់គ្នាទាំងអស់លំដាប់តមកទៀតក្នុងពេលរាត្រីនោះរវាងម៉ោង 22 23ចេះតែមានពុទ្ធបរិស័ទទាំងបព្វជិតទាំងគ្រហស្ថ นิมนต์อัญเชิญมากันวัดอุณาลามโรยโจยโรยโจยนำเขียโชตรีบตราเปียเป็นใดบริเวณพระฤาษีดำเนะแต่งอ้อโลกเนี่ยฤาษีกาขนมกรงขนมปิ้งเมียนโลกเนี่ยกระทรวงธรรมการเจ็ดดาวบ้านนำเขียเมาเจียลมดับลมดาวโจลกราบทวายบังคมกวลพระบรมศพสัตว์แต่เมียนตึกมกจรบสระปูนเตอร์แต่กรบกรบเขียคลาเมียนโจลเนตรสระ สระโรคหานิเยสใดปมกาดเปิลเจลมดับหมอกตีดแจ่แต่เมียนปดบอร์สัตเตียงกรหัวบับไปเจ็ดเพื่อดำนามอกการวัดอุณาลามยางนานนั้นตันตับโรโหตอลพลือนังเนรีตรัยสมได้สาวตีวงกวดนังปดบอร์สัตรมจูลจัดสลดบานเจิญเตาโหหายโรโหตอลพลือพอ ព្រឹកឡើងថ្ងៃ15កើតខែផុតរបុតថ្ងៃទី26ប្រមួយកញ្ញាអស់លោកអិសរៈជនបានប្រជុំតាំងគណៈកម្មការមួយបណ្ដោះអាសន្នសម្រាប់ចាត់ការបន់ព្រះបរមសពនិងតម្កល់ទុកតាមផ្លូវការរាជរដ្ឋាភិបាលរួចបានព្រមព្រៀងយកថ្ងៃ16ខែផុតរបុតត្រូវនៅថ្ងៃទី23ខែកញ្ញាឆ្នាំ1969 ជាកិច្ចធ្វើតេខណានុបទានមានទេសនានិងវេផាត់រៀងរាល់ថ្ងៃចំនួន6ខែជូបបានរៀបចំយូរខែក្រោមព្រះរាជអធិបតីក្រោមព្រះរាជធិបតីនៃសម្ដេចព្រះមហាក្សត្រិយានីនិងសម្ដេចព្រះប្រមុខរដ្ឋរហូតព្រះរាជពិធីបានថ្វាយព្រះភ្លើងព្រះអង្គនាសម័យសាធារណរដ្ឋខ្មែរបើនេះគឺជាខ្លឹមសារឲ្យខ្ញុំប្រកាសណាមើលឃើញថាសម្ដេច លោកមានស្នាដៃច្រើនណាស់បងសម្រាប់ជាតិខ្មែរយើងថ្មសូមរៀបរាប់ត្រួសត្រួស1ស្នាប្រហោះអសោះសាស1វចនានុក្រមខ្មែរ2កច្ចាយនុបឋម3កហិបដិបត្តិ4សាមណេរវិន័យ5បរិមោកសង្វរៈសង្ខេប6កាបលោកធម៌7នេកោបមាតិកៈកថា เนโกปมาติกะถาปรำใบสุเพะแมงกะเละเกียธาปรำบุญปัปปเจียคันตะกะสังเทปดับใจเวระคันตะกะปิสดาดับมุ้ยบอดนโกเรดับปีบอดสารพันดับใบบอดอัตบอดเซนเซนจิตรันตีดนี่คือชีสนาดายรบสมได้มีนชราณะปันเดอันมีนอกาสจังยมประกาศนาโจรวมปันนะดับใบประเคนประกาศนาลุมประชากรุปองนังปุตบอสัตให้โกลบมนองบัตมา មានបំណងចង់ធ្វើទិវាសម្ដេចជួនណាតប្រចាំឆ្នាំគឺជារៀងរាល់ថ្ងៃទី23ខែកញ្ញាគឺគ្រប់ឆ្នាំទាំងអស់គឺយើងមានកម្មវិធីទិវាសម្ដេចសង្ឃរាជជួនណាតហើយនៅកន្លែងខ្លះធ្វើថ្ងៃកំណើតរបស់លោកប៉ុន្តែយើងគិតទៅថាព្រះអង្គបានសោយទីវង្គតហើយមានតែយើងប្ររព្ធថ្ងៃលោកសោយទីវង្គតទៅដើម្បីបាន បនតេកណានុបទានឧទ្ទិសថ្វាយប្រគេនចំពោះលោកផងហើយបើតាមដែលការលះបង់ជីវិតតាមប្រវត្តិដែលយើងបានស្ដាប់អមិញមិញនេះសំតែរាជរដ្ឋាភិបាលកំណត់យកថ្ងៃណាមួយឬក៏ថ្ងៃព្រះអង្គប្រសូតឬក៏ថ្ងៃព្រះអង្គសោយទីវង្គតធ្វើជាទិវាសម្ដេចព្រះសង្ឃរាជជួនណាតសម្រាប់ មន្ត្រីរាជការទូទៅហើយនឹងប្រជារាស្ត្រក្នុងនគរព្រះរាជាណាចក្រកម្ពុជានឹងបានប្រារព្ធសម្រាប់ធ្វើបុណ្យធ្វើទានដើម្បីឧទ្ទិសមហាកុសលដល់ព្រះសង្ឃរាជប៉ុន្តែយ៉ាងណាក៏ដោយចុះទោះថាក្នុងកាលៈទេសៈកូវីដក្តីមុនកាលៈទេសៈកូវីដក្តីមិនទាន់បានឃើញការរៀបចំជាថ្នាក់រដ្ឋ កំណត់យកថ្ងៃណាមួយដាក់ចូលក្នុងប្រតិទិនកំណត់ថាជាថ្ងៃទិវាសម្ដេចជួនណាតដល់ឡើយទេអញ្ចឹងខ្មែរសូម
ជាសំណូមពរទៅរាជរដ្ឋាភិបាលដែរធ្វើជាម៉េចមន្ទីរពាក់ព័ន្ធខាងមន្ទីរធម្មការនិងសាសនាក្រសួងធម្មការសាសនាហើយនិងស្ថាប័នពាក់ព័ន្ធទាំងអស់បើអាចគឺសូមមេត្តាកំណត់ដើម្បីរំលឹកដល់គុណបំណាច់ដល់ធំធេងចាត់ទុកថាជាទិវាសម្តេចព្រះសង្ឃរាជជួនណាតផងបងប្អូន ប្រជាជនខ្មែរក្មេងជំនាន់ក្រោយបានស្គាល់លោកផងបងប្អូននេះសូមស្នើតែប៉ុណ្្នឹងហើយចាប់ពីឆ្នាំនេះទៅកាលណាបើជាប់កូវីដសម្រាប់វត្តយើងក៏នឹងរៀបចំប្រចាំឆ្នាំដូចគ្នាបងប្អូនដើម្បីរំលឹកដល់គុណបំណាច់ដល់ធំធេងរបស់លោកអញ្ចឹងសូមប្រកាសណាគ្រប់ព្រះអង្គនិមន្តស្វាធានៅកិច្ចបังស្គាល់ទិសមហាកុសលដល់សម្តេចដោយខ្លឹមសារទាំងស្រុងដូចតទៅ เนกิมะธัมโมเนกิมะสัทธัมโมนัยจาเปยังสัทธัมโมสัมเปียงสะโลกาสะสะเตวะกาสะเอเสวะธัมโมยะติเตียงอะเนญจะตาเนกิมะธัมโมเนกิมะ นายจาเปยังเอกกุลังสัทธัมโมสัมเปสะโลกาสะสะเตวะกาสะเอเสวะธัมโมนิกัมมะโตกัตตานะเกมะธัมโมนิกัมมังสัทธัมโมนายจาเปยังเอกกุลังสัทธัมโมสัมเปสะโลกา เวกาสะเอเสวะธัมโมยะติเตียงอนัตตาตาอนิจจาเวตสังขาราอุปาทเวยธัมเมโนอมปัญตะเตสังโวปัสสะมาสุขาอะเจรังเวตยังกายาปัฏฐะวังอะติเสสะทังชนโตอะเปตะเวญญีนเตียนตาเตยุเตยิกาอุตังอายหายอัมเปโลกเนรเมนสัมรายผลดอลเนไดใจทานเตกัน เดชนาเอ็งเอชเชตังปันเทตังตมะหังคัมปะเมเวสัมมัยฉันโตสมอันทภัลเกภัลเจียนตีความจันได้เนี่ยเนี่ยไอบานชาบรุรันตันจันสามเปปเรนโตสังคัมปะสมดำไรตรึเตียงปวงจอเป็นดอนเนี่ย ปานาราสาวยะธาโดยประจันขนองไงดับพรามกาดเมณิจอเตระสาวยะธาปมโนสาวโดยเก้าเมณีเจียเก้าวิสัยอาญังสิกใดปราถนาเต็มปวงอ้ายสำราชบานสมอนุโมทนี